จำรานรงเรืองเอ้ยเจียตรมเย็นสากาปรองเปรียดเอ้ยดาวยพลมนาลបាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំបាទវ៉ែនវឌ្ឍនារួមជាមួយនាងខ្ញុំផិនសូណាបាទលំដាប់តទៅនេះខ្ញុំបាទសូមជូនពរមេត្តាព្រះសក្តានុពល2012ដល់មានជាតិអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងអ្នកស្រីផិនសូណានាទីកំណាបជាមួយអ្នកគ្រូផាណាបទវិចារណកថាដោយលោកអ៊ុងរិទ្ធីបទសម្ភាសន៍ជាមួយលោកកៅសៀតំណាងគណៈបកសំរិទ្ធីប្រចាំរដ្ឋសភាសេតិកាមតិប្រជាពលរដ្ឋដែលមានការចូលរួមដោយវាគ្មិនពិសេសគឺលោកទូឆាន់លំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីនិងប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកយើងខ្ញុំដូចតទៅខ្មែរនៅអាមេរិករៀបចំបណ្ដាញផ្តល់សេវាសុខភាពដល់ពលរដ្ឋនៅជនបទសមាគមសុខាភិបាលខ្មែរនៅអាមេរិកជាអង្គការមួយដែលបានបង្កើតឡើងដើម្បីជួយផ្តល់ការពិនិត្យថែទាំសុខភាពនឹងការព្យាបាលជំងឺដល់ប្រជាពលរដ្ឋក្រីក្រនៅកម្ពុជាដោយឥតគិតថ្លៃអង្គការនេះផ្ដើមចេញពីវិជ្ជបណ្ឌិតខ្មែរអាមេរិកមួយចំនួនពីទីក្រុង Long Beach កំពុងរួមកម្លាំងគ្នាដើម្បីរៀបចំបណ្ដាញផ្ដល់សេវាសុខភាពនៅតំបន់ជនបទក្នុងប្រទេសកម្ពុជាសមាគមសុខាភិបាលខ្មែរនៅអាមេរិកក្រុងនឹងបង្កើតមណ្ឌលបណ្ដុះបណ្ដាលជំនាញថែទាំសុខភាពមួយនៅប្រទេសកម្ពុជាដើម្បីជួយផ្ដល់សេវាព្យាបាលសុខភាពដល់អ្នកក្រីក្រខ្មែរនៅតំបន់ដាច់ស្រយាលនានាក្នុងប្រទេសកម្ពុជាការផ្ដុសផ្ដាំគំនិតនេះគឺបន្ទាប់ពីក្រុមវិជ្ជបណ្ឌិតពីសមាគមនេះមើលឃើញសេចក្តីត្រូវការជាចាំបាច់នៃពលរដ្ឋខ្មែរដែលខ្វះខាតបណ្ដាញសុខភាពកាលពីខែកុម្ភៈឆ្នាំ2012ក្រុមការងារស្ម័គ្រចិត្តចម្រុះជាតិសាសពីសមាគមនេះមួយចំនួន90នាក់បានទៅបំពេញបេសកកម្មនៅប្រទេសកម្ពុជាជាលើកទី2លោកវិជ្ជបណ្ឌិតសៀងសេងសៀងជាអ្នកស្ម័គ្រចិត្តនៃសមាគមនេះពីទីក្រុង Modesto រដ្ឋ California មានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីថាក្នុងដំណើរបេសកកម្មលើកនេះក្រុមអ្នកស្ម័គ្រចិត្តបានផ្ដល់ការពិនិត្យថែទាំសុខភាពដល់ប្រជាពលរដ្ឋខ្មែរប្រមាណជាង6000នាក់ក្នុងនោះមានទាំងការវះកាត់ជំងឺមួយចំនួនទៀតផងចំពោះបេសកកម្មពិនិត្យព្យាបាលលើកទី2នេះលោកវិជ្ជបណ្ឌិតសេងសៀងបានបញ្ជាក់ថាគឺភាគីច្រើនចុះទៅកាន់ខេត្តកោះកុងដែលបានបើកយុទ្ធនាការព្យាបាលនិងចែកថ្នាំពេទ្យជូនដល់ពលរដ្ឋក្រីក្រដែលគ្មានមធ្យោបាយទៅរកគ្រូពេទ្យព្យាបាលបានទន្ទឹមគ្នានេះដែរក្រុមអ្នកស្ម័គ្រចិត្តក៏បាននាំយកថ្នាំពេទ្យចំនួន2ឡានដឹកទំនិញធំធំសម្រាប់ព្យាបាលជំងឺទូទៅរួមមានទាំងដៃជើងសពនិមិត្តចែកជូនដល់អ្នកពិការពីសង្គ្រាមផងដែរចំពោះគម្រោងរៀបចំបណ្ដាញពិនិត្យសុខភាពនៅប្រទេសកម្ពុជាវិញសមាគមសុខាភិបាលខ្មែរនៅសហរដ្ឋអាមេរិកបានកំពុងចាត់ចែងបង្កើតឲ្យមានមណ្ឌលថែទាំសុខភាពនៅតាមតំបន់ជនបទមួយចំនួនបន្ទាប់មកគឺនឹងជួយឲ្យមានគ្រូពេទ្យល្អល្អពីសហរដ្ឋអាមេរិកដោយមានទីស្នាក់ការប្រចាំទៅជួយបណ្ដាលបណ្ដាលបន្ថែមដល់និស្សិតពេទ្យនៅកម្ពុជានិងគ្រូពេទ្យមួយចំនួននៅតាមតំបន់
លោកវេជ្ជបណ្ឌិតសេងសៀងបានបញ្ជាក់ថាលើពីនេះទៅទៀតលោកក៏ចង់ឲ្យមានការចែករំលែកបទពិសោធន៍និងផ្លាស់ប្ដូរវប្បធម៌ពីគ្នាទៅវិញទៅមករវាងក្រុមគ្រូពេទ្យនិងនិស្សិតពេទ្យខ្មែរជាមួយក្រុមជំនាញពេទ្យពីសហរដ្ឋអាមេរិកតាក់ទងនឹងការផ្លាស់ប្ដូរវប្បធម៌និងជំនាញនេះដែរលោកវេជ្ជបណ្ឌិតពីទីក្រុង Modesto ផ្នែកខាងសម្ភពឬសម្រាលកូនលោក John Pfeffer ថ្លែងប្រាប់វិទ្យុ Azisery ដែរថាបន្ទាប់ពីលោកបានចោះជួយវះកាត់អ្នកជំងឺនៅប្រទេសកម្ពុជាលោកមិនអាចបំភ្លេចប្រជាពលរដ្ឋខ្មែរបានទេហើយថាពួកគេត្រូវការជំនួយសេវាសុខភាពចាំបាច់ណាស់សមាគមសុខាភិបាលខ្មែរនៅអាមេរិកបានបង្កើតឡើងដោយការផ្ដួចផ្ដើមចេញពីសហគមន៍ខ្មែរនៅទីក្រុង Long Beach ក្នុងបំណងរៀបរកមធ្យោបាយជួយដល់អ្នកក្រីក្រខ្មែរសមាជិកសមាគមសុខាភិបាលខ្មែរនៅអាមេរិកសុទ្ធតែមានជំនាញខាងវិជ្ជាជីវៈពេទ្យហើយមួយចំនួនធំមកពីទីក្រុង Modesto នៃរដ្ឋ California ប្រធានសមាគមសុខាភិបាលខ្មែរនៅអាមេរិកលោកវេជ្ជបណ្ឌិតតាន់សុងជំនាញខាងព្យាបាលជំងឺកូនក្មេងនៅទីក្រុង Modesto មានប្រសាសន៍ថាសមាគមនេះបានបង្កើតឡើងតាំងពីឆ្នាំ1997ប៉ុន្តែទើបបានដំណើរការចាប់ដើមនៅឆ្នាំ2010ក៏បញ្ជាក់ផងដែរថាក្រុមអ្នកស្ម័គ្រចិត្តទាំងអស់បានចំណាយពេលវេលាក្រៅម៉ោងធ្វើការជាច្រើននិងប្រើប្រាស់ថវិកាផ្ទាល់ខ្លួនដើម្បីជួយខ្មែរនៅឯស្រុកកំណើតចាប់តាំងពីពេលនោះមកក្រុមអ្នកស្ម័គ្រចិត្តនៃសមាគមនេះបានចោះជួយដល់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាចំនួន2លើកហើយលើកទី1នៅចុងឆ្នាំ2011និងលើកទី2នៅដើមឆ្នាំ2012នេះបើតាមការអះអាងរបស់ប្រធានសមាគមសុខាភិបាលខ្មែរនៅអាមេរិកលោកបញ្ជាក់បណ្ឌិតតាន់សុងសមាគមនេះកំពុងមានការរីកចម្រើនលូតលាស់ដោយសារមានបញ្ជាក់បណ្ឌិតជំនាញជាច្រើនត្រៀមទៅជួយវះកាត់និងព្យាបាលបន្ថែមសមាគមសុខាភិបាលខ្មែរនៅអាមេរិកបានព្យាបាលអ្នកជំងឺខ្មែរសរុបប្រមាណ 10,000 អ្នកហើយក្នុងនោះមានព្យាបាលថ្មីបានជិត 1,000 អ្នកព្យាបាលដុំពោះដុំសាច់កើតក្លន់ព្យាបាលភ្នែករោគក្រពះសំពាធឈាមនិងជំងឺផ្សេងៗទៀតមួយចំនួនទៀតចាស់ហើយអ្នកខ្ញុំសូមជូននីតិព័ត៌មានទៅដល់លោកវឌ្ឍនាម្ដងចាស់សូមអញ្ជើញyou
រងងន់ទៅឲ្យឈ្មោះអឹមសុវត្ថាក៏ប៉ុន្តែលោកអឹមសុវត្ថាបានគប់កាត់ខ្លួនឈ្មោះជីសុផលជាអតីតស្មារតីកិច្ចចង់នៅពេលភូមិជ្រុងខ្លែងលិខិតព្រាដៃដែលអ្នកភូមិលួចទៅយកដីនៅតំបន់ព្រៃឈើភ្នំចាងទុំវិញហើយការព្រៀននៅឆ្នាំ2011ដោយសារដីនោះជាប្រភេទដីក្រហមនៅមានប្រភពធំលោកបន្តថាអ្នកភូមិបានប្តឹងតវ៉ាបន្ទាប់ពីព្រៃឈើត្រូវអង្គការរបស់លោកអឹមសុវត្ថាដឹកនាំគ្រឿងចាក់និងកម្មករកាព្រៀនក៏បន្តអ្នកភូមិបានរងការគំរាមកំហែងចាប់ដាក់គុកដោយសមាងថាដីទាំងអស់នោះជាដីរបស់កូនថ្នាក់ដឹកនាំមានវាជាសម្ដេចបានទីហើយដោយតាមនឹងចំពោះការចោទប្រកាន់នេះលោកអឹមសុវត្ថាបានបដិសេធថាលោកមិនបានកាប់រៀនព្រៃឈើយកដីឬប្រើឋានៈក្រុមគ្រួសារឋានៈដឹកនាំគម្រាមកំហែងអ្នកភូមិនោះទេពីព្រោះលោកបានទិញដីសុំអភ័យទោសបាទបាទសូមអភ័យទោសដល់បញ្ញាបច្ចេកទេសផងដែរអឺសូមអភ័យទោសអ្នក control សមាជិកអូស្ត្រាលីមានគម្រោងចាប់ខ្វាត់ខ្លួនក្មួយប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺអង្គញាហ៊ុនតូនៅទីក្រុង Melbourne ប៉ុន្តែអាថាមិនបានធ្វើទៅវិញបន្ទាប់ពីស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាមិនព្រមចេញទិដ្ឋាការឬវីសាឲ្យលោកហ៊ុនតូធ្វើដំណើរទៅអូស្ត្រាលីព្រោះរដ្ឋការក្រុងកាមេរ៉ាអឺអូមកចឹងបងឆ្នាំ2004ហើយមន្ត្រីសង្ស័យថាមានបណ្ដាញជាប់ទាក់ទងនឹងការរត់ពន្ធគ្រឿងញៀនអត់ទេអានឹងព័ត៌មានក្រោយអូខេសូមអភ័យទោសផងដែរអំពីបញ្ហាបច្ចេកទេសបាទដោយសារអ្នកគ្រូគាត់អត់បានមកដល់ថ្ងៃនេះហើយអ្នកដែលទៅប្រើប្រាស់ឧបករណ៍នោះក៏គាត់នៅមិនទាន់ស្ទាត់ជំនាញនៅឡើយហើយខ្ញុំបាទក៏សូមបន្តអាននៅអត្ថបទដែលខ្ញុំបានអានអំបញ្ញមិញនេះបាទបាទហើយសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តតាមដានដូចតទៅបាទឆ្លើយតបចំពោះការចោទប្រកាន់នេះលោកអឹមសុវត្ថាបានបដិសេធថាលោកមិនបានកាប់រៀនព្រៃឈើយកដីឬប្រើឋានៈក្រុមគ្រួសារឋានៈដឹកនាំគម្រាមកំហែងអ្នកភូមិនោះទេពីព្រោះលោកបានទិញដីចំការចាស់របស់អ្នកភូមិនិងមានឯកសារបញ្ជាក់ដោយអាជ្ញាធរមូលដ្ឋានលោកបន្តថាដីដែលលោកបានទិញពីអ្នកភូមិនោះលោកបានលក់ទៅឲ្យអ្នកផ្សេងដាំកៅស៊ូតាំងពីឆ្នាំ2011ដូច្នេះលោកមិនដឹងថាតើមានរឿងអ្វីកើតឡើងដែលនាំឲ្យអ្នកភូមិប្តឹងលោកពីករណីនេះអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហកខេត្តរតនគិរីគឺលោកប៉ែនប៊ុនណាលោកបានបញ្ជាក់ថាយោងទៅលើពាក្យបណ្ដឹងរបស់អ្នកភូមិរឿងក្តីចោទប្រកាន់នេះមានជាប់ពាក់ព័ន្ធចោទប្រកាន់បទល្មើសព្រហ្មទណ្ឌចំនួន3ហេតុនេះស្ថាប័នពាក់ព័ន្ធមានតួនាទីស្រាវជ្រាវស៊ើបអង្កេតផ្ដាល់យុត្តិធម៌ក្នុងរឿងក្តីនេះលោកបន្តថាទំនាស់ដីធ្លីជាពិសេសការទិញលក់ដីតំបន់ព្រៃឈើបានបង្កឲ្យមានបទល្មើសព្រៃឈើកើតមានច្រើនករណីនៅខេត្តនេះយ៉ាងនេះក្តីព្រះរាជអញ្ញារងអមតុលាការខេត្តរតនគិរីលោករស់សារំមានប្រសាសន៍បញ្ជាក់ថាដោយសារតែរឿងក្តីចោទប្រកាន់របស់អ្នកភូមិតាក់ទិននឹងបទល្មើសព្រៃឈើជាង100ហិកតាដូច្នេះលោកបានផ្ទេសំណុំរឿងនេះជូនមន្ត្រីស្ថាប័នខណ្ឌព្រៃឈើស្រាវជ្រាវនិងធ្វើរបាយការណ៍ពីលទ្ធផលនៃការស៊ើបអង្កេតរឿងនេះមកលោកដើម្បីចាត់ការបន្តបាទហើយបន្ទាប់ទៅនេះខ្ញុំក៏សូមជូននីតិនេះទៅអ្នកស្រីផិនសូណាវិញបាទចាសូមអរគុណច្រើនស្ថាប័នខ្លមឺសេរីភាពចង់ឲ្យអាមេរិកពិនិត្យរឿងនយោបាយនៅកម្ពុជាស្ថាប័នខ្លមឺសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យរបស់អាមេរិកដែលមានមូលដ្ឋានក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានជំរុញឲ្យសកម្មជនខ្មែរនៅក្រៅស្រុកទាំងអស់រួមគ្នាជាធ្លុងមួយ
ដើម្បីស្វែងរកការគ្រប់គ្រងនានាពីតាមបណ្ដាប្រទេសដែលជាសមាជិកអាស៊ានដើម្បីដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យធានាពេញលេញដល់សិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋនិងការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌នៅពេលខាងមុខអ្នកសង្កេតការខាងផ្នែកប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងសហរដ្ឋអាមេរិកបានផ្ដល់អនុសាសន៍ដល់សហគមន៍ខ្មែរឲ្យទស្សនវិស័យទៀតដើម្បីជួយសហគមន៍ទៀតក្នុងការចងក្រងបណ្ដាញរបស់ខ្លួនដើម្បីគិតគូរពីស្ថានភាពនយោបាយនៅកម្ពុជាលោកអគ្គរដ្ឋទូត Richard Solomon ដែលជាប្រធានវិទ្យាស្ថានសហរដ្ឋអាមេរិកដើម្បីសន្តិភាពមានមូលដ្ឋានផ្ទាល់ក្នុងរដ្ឋធានី Washington លោក Richard ធ្លាប់បានចូលរួមតាក់តែងសិទ្ធិសញ្ញាទីក្រុងប៉ារីសកាលពីឆ្នាំ1991ក្នុងការនាំយកប្រជាធិបតេយ្យសូមអភ័យទោសចា៎គាត់នឹងណាខ្វះច្បាស់អូខេបង្កើតពីគណៈកម្មការឧក្រិដ្ឋកម្មអូស្ត្រាលីបញ្ជាក់ថាអាញាធរអូស្ត្រាលីបានតាមដានការផ្ទេរលុយសង្ស័យថាជាលុយពីការរត់ពន្ធគ្រឿងញៀនចេញពីបនលបែងកាស៊ីណូមកុដក្រោនកាស៊ីណូនៅទីក្រុងមែលប៊នដែលគេថាស្ថិតក្រោមការត្រួតពិនិត្យរបស់លោកហ៊ុនតូយកទៅក្នុងតំបន់អាស៊ីប្រតិបត្តិការតាមដានលើលោកហ៊ុនតូបានស៊ើបអង្កេតការដឹកគ្រឿងញៀនហេរ៉ូអ៊ីនអគ្គរដ្ឋទូត Richard Solomon ជាប្រធានវិទ្យាស្ថានសហរដ្ឋអាមេរិកដើម្បីសន្តិភាពមានមូលដ្ឋានផ្ទាល់ក្នុងរដ្ឋធានី Washington លោក Richard ធ្លាប់បានរួមតាក់តែងសិទ្ធិសញ្ញាទីក្រុងប៉ារីសកាលពីឆ្នាំ1991ក្នុងការនាំយកប្រជាធិបតេយ្យនិងការគោរពសិទ្ធិដល់កម្ពុជាលោកក៏មានប្រសាសន៍ថាសហគមន៍ខ្មែរទាំងក្នុងនិងក្រៅសហរដ្ឋអាមេរិកគួរបង្កើតបណ្ដាញរបស់ខ្លួនឲ្យរឹងមាំដើម្បីអាចមានលទ្ធិក្នុងការទាមទារឲ្យសហគមន៍អន្តរជាតិឬបណ្ដាប្រទេសជាសមាជិកអាស៊ានអាចចូលដាក់សម្ពាធដល់កម្ពុជាក្នុងបរិបទនៃការគោរពសិទ្ធិមនុស្សនិងគោរពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុសាសន៍របស់លោកធ្វើឡើងកាលពីថ្ងៃទី30ខែមីនាក្នុងឆ្នាំនេះកន្លងទៅគណៈអង្គការខ្មែរអាមេរិកដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យប្រចាំរដ្ឋវើជីញ៉ាសមាគមចាស់ប្រតិជានិងសមាគមខ្មែរក្នុងទីក្រុងវីឡាដាក់បង្ហាញញត្តិរបស់ពួកគេដែលកើតចេញតាមរយៈពិធីរំលឹកខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលើកទី20កាលពីខែតុលាឆ្នាំមុនលោក Richard Solomon មានប្រសាសន៍ថាលោកនឹងជំរុញឲ្យក្រុមមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកយកចិត្តទុកដាក់ថែមទៀតក្នុងការពិនិត្យមើលអំពីស្ថានភាពនយោបាយនៅកម្ពុជាសហគមន៍ខ្មែរនៅឯនីយសមុទ្របានពិនិត្យឃើញថារាជរដ្ឋាភិបាលមិនបានចាត់វិធានការចាំបាច់នានាដែលមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសតាក់ទងនឹងការពារអធិបតេយ្យភាពការអនុវត្តលទ្ធិប្រជាធិបតេយ្យពិតប្រាកដការធានាឲ្យមានប្រព័ន្ធយុត្តិធម៌ឯកក្រេតការគោរពសិទ្ធិមនុស្សនិងសេរីភាពនៅក្នុងការបញ្ចេញមតិសហគមន៍ខ្មែរនៅអាមេរិកក៏បានបង្ហាញអំពីភាពបាត់បង់ជំនឿលើឯក្រេតភាពនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតករណីជនដណ្ដើមប្រទេសវៀតណាមហូរចូលយ៉ាងគំហុកដែលគ្មានវិធានការទប់ស្កាត់ការឈ្លានពានព្រំដែនពីបណ្ដាប្រទេសជិតខាងជាពិសេសប្រទេសវៀតណាមនិងការទាមទារឲ្យមេដឹកនាំគណបកប្រឆាំងលោកសំរងស៊ីអាចវិលចូលត្រឡប់ក្នុងការបោះឆ្នោតនាពេលខាងមុខនេះប្រធានអង្គការខ្មែរនៅអាមេរិកដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យលោកយ៉ាប់គឹមតឹងបានថ្លែងប្រាប់វិទ្យុអាស៊ីសេរីដែរថាលទ្ធផលនៃជំនួប
ជាមួយលោក Richard Solomon បានធ្វើឡើងប្រកបដោយភាពវិជ្ជមានដែលនាំឲ្យក្រុមរបស់លោកមានសង្ឃឹមនៅក្នុងការស្វែងរកដំណោះស្រាយនយោបាយប្រកបដោយសន្តិភាពសម្រាប់ពលរដ្ឋខ្មែរខណៈលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហាក់កំពុងដើរថយក្រោយនោះជាមួយគ្នានេះផងដែរលោកអ៊ូកឹមហួតដែលជាអតីតប្រធានសមាគមខ្មែរនៅក្នុងទីក្រុងហ្វីឡាមានប្រសាសន៍ថាក្រុមរបស់លោកក៏ដូចជាសហគមន៍ខ្មែរនៅក្នុងសហរដ្ឋអាមេរិកទាំងអស់នឹងខិតខំប្រឹងប្រែងបន្តទៅមុខទៀតដើម្បីធ្វើកិច្ចការរបស់ខ្លួនក្នុងការស្វែងរកសេរីភាពនិងសុភមង្គលពិតប្រាកដជូនដល់ពលរដ្ឋខ្មែរនៅក្នុងប្រទេសក្រុមអ្នកវិភាគនយោបាយខ្លះបានសម្ដែងការព្រួយបារម្ភថាការកក់